អទស្សនិកជនជាទីមេត្រីឥឡូវយើងទៅមើលរូបភាព highlight ទាំងស្រុងសម្រាប់ការប្រកួតរបៀងក្រុមក្រសួងការបរទេសជាមួយនឹងអាស៊ីអឺរ៉ុបបន្តិចសិនបាទបាទ highlight ការប្រកួតទាំងស្រុងបាទសម្រាប់ការប្រកួតរបៀងក្រុមបាទក្រសួងការបរទេសបានយកឈ្នះទៅលើក្រុមអាស៊ីអឺរ៉ុប United 2-1បាទការប្រកួតនៅក្នុងវគ្គទី1គឺក្រុមក្រសួងការបរទេសមានការសម្របខ្លាំងទៅលើក្រុមភ្ញៀវអាស៊ីអឺរ៉ុប United បាទដូចជាការខ្លាញ់នេះគីមយ៉ុងហ៊ុនបាទគីមយ៉ុងហ៊ុនបាទសុទ្ធមកជើងនេះឡើងទៅខ្ពស់ពេកបាទគឺជ្រុលជើងបាទចូលខ្លាំងពេកបាទសម្រាប់គីមជុងហ៊ុនដែលជាអ្នករកបានក្របទី1ឱកាសក្របសំណាងរបស់ក្រុមបាទក្រសួងការបរទេសបាទចំណុចនេះហើយពីការសុទ្ធហើយរីបោនដោយកីឡាករគីមជុងហ៊ុនមកជើងឆ្វេងនេះអស់ទាស់បាទនេះអ្នកគ្រប់គ្រងមិនទាន់ទាំងសុទ្ធចូលគាត់អលលូតបាំងកាមេរ៉ាដល់ទៅហើយបាទនេះហើយធ្លាក់មិនទាន់ដល់ដីហោះមកជើងឆ្វេងនេះអស់ទាស់បាទបុកនឹងរបាទីបាទចូលទីនៅនាំមុខឲ្យក្រុមក្រសួងការបរទេសតាំងពីនាទីទី18កន្លែងនេះគឺមិនគួរជឿអ្នកចាំទីពេជ្រវរិនយុធិនជួយបានពីការសុទ្ធរបស់កីឡាករឈើមយ៉ងហូបាទល្អមែនតើបាទគឺក្របនេះគឺសុភសេះមែនមែនកន្លែងនេះកំហុសរបស់តាគូឲ្យសុទ្ធមួយជើងមិនបានសម្រាប់ពី Bovina Fanvi ដែលអត់ទាន់មានរបួសពេលនោះបាទអត់ទាន់របួសអញ្ចើមឡើយទេជួយសង្គ្រោះបានពីអ៊ុំសេរីរតបាទ Bovina Fanvi បាទហើយក៏មានឱកាសជាបន្តទៀតបុកនឹងរបាទីបាទថ្ងៃនេះបុករបាទីច្រើនដងណាស់បាទមានចូលមានចាញ់បាទនេះហើយមកជើងពីចម្ងាយពីសុបញ្ញាហើយការប្រកួតវគ្គទី2មកបន្តទៀតគឺមានក្របសុទ្ធបញ្ចូលទីហោហែទៀតបាទដូចជាបាទហ្វ្រីគិកខ្លាំងនេះពីពុំដុល្លារតែតមួយក្បាលពីឈើមយ៉ងហូបាទបញ្ចូលទីមកក្របទី2ឲ្យក្រសួងកម្ពុជានាំមក2-0នឹងជាក្របទី10បាទសម្រាប់កីឡាករឈើមយ៉ងហូនៅក្នុងរដូវកាលនេះបាទមើលក្របនេះទៀតគឺមិនទាន់ច្បាស់លាស់ទេគឺដោយកន្លែងនេះមកជើងវិញសងបាទសម្រាប់ក្រុមប៉ុន្តែចង់ប៉ះសង្កេតបន្តិចមកការសុទ្ធមកខ្លាំងមែនតើអ៊ំសារាគាត់ជួយសង្គ្រោះបានបាទកន្លែងនេះហើយដែលមានឱកាសបាល់ភេនឹងទីមកដៃមកកវែងទៅមកដៃឆ្វេងរបស់តាគូបាទធ្វើឲ្យកីឡាករខាងអាស៊ីអឺរ៉ុបគឺបាទគឺកីឡាករទៅទឹកដោចូលផងបាទគឺកីឡាករពីជ័យសុភារាបាទសឿងសុបញ្ញាជាអ្នកតតបាល់ពីនៃ11ម៉ែត្រនេះបានសម្រេចដើម្បីតាមពីក្រោយបើកបើកវិញគឺ2-1ប៉ុន្តែគឺมันមានលទ្ធភាពណាទៀតទេគឺបន្ទាប់ពីបាល់ពីនៃ11ម៉ែត្រនេះហើយគឺរសាររហូតបាទរហូតដល់ចប់នៅក្នុងការប្រកួតទាំងស្រុងតែម្ដងកន្លែងនេះក៏មានឱកាសដែរបាទគឺថាប៉ុន្តែវាទល់ទៅលើបាទក្បាលវាអត់ស្ដាប់បញ្ជានេះបាទឡើងទៅលើផតមកជុំបាទហើយក៏បានចប់ការប្រកួតទៅគឺលទ្ធផលរក្សានេះគឺ2-1បាទស្ថិតតែក្នុងការប្រកួតគឺ 60% និង 40% សុទ្ធចំគឺដៅ6និង5ខុសគឺដៅ4និង3ហើយកំហុស11សម្រាប់ម្ចាស់ផ្ទះក្រុមភ្ញៀវអាស៊ីរ៉ុបគឺ8បាទជ្រុង7-1អូសឺ2-1ហើយកាត់លឿងគឺមានម្នាក់ដូចគ្នាកាត់ក្រហមគឺមិនមានទេនេះគឺជាតារាងអាប់ដេតសម្រាប់ការប្រកួតថ្ងៃសៅរ៍នេះសម្រាប់ការប្រកួតរវាងក្រុមក្រសួងការបរទេសឡើងនៅតែរសារចំណាត់ថ្នាក់1របស់ខ្លួនដែរក្រោយការប្រកួតទី7នេះមាន18ពិន្ទុអាស៊ីអឺរ៉ុប7ប្រកួតមានតែ2ពិន្ទុប៉ុណ្ណោះទេ